OK បងប្អូនថ្ងៃនេះយើងពេលព្រឹកនេះយើងប្រគល់រថយន្តជូនអតិថិជនពីរគ្រឿងខ្មៅសុតបាទស្រីម៉ៅឥឡូវខ្ញុំកំពុងតែមើលចំណុចខ្វះខាតព្រោះឲ្យខ្ញុំយល់អារម្មណ៍បងប្អូនដែលស្រឡាញ់រថយន្តយើងដូចគ្នាបាទកាលណាយើងរកស៊ីយើងយកបេះដូងអតិថិជនមកដាក់គឺមានន័យថាគាត់ស្រឡាញ់អីយើងស្រឡាញ់យ៉ាងដែរគាត់ធ្វើអីយើងមើលឃើញធ្វើអីគាត់មកគឺទៅហើយពួកខ្ញុំរកស៊ីខ្ញុំសាកចិត្តអតិថិជនច្រើនណាខ្ញុំដឹងកន្លែងនេះទៅកន្លែងនេះខ្ញុំដឹងឥឡូវខ្ញុំអត់ទាន់ដាក់កម្រាលជើងវាដឹងតែទៅកម្រាលជើងហើយវាមើលទៅវាអត់ស្អាតវាអត់ clean បាទអញ្ចឹងថ្ងៃនេះពីរគ្រឿងនេះគឺខ្មៅសុទ្ធហើយខ្ញុំចង់បញ្ជាក់ពុកម៉ែបងប្អូនឡានពីរគ្រឿងនេះយើងនៅដាក់កម្រាលជើង VIP ម្ញេ Android និងប៉ូលាបាទនៅតែប៉ូលាទេគឺគាត់មកដកបានហើយអញ្ចឹងខ្ញុំចង់បញ្ជាក់ពីរគ្រឿងក្នុងពីរគ្រឿងនេះគឺគាត់សុទ្ធតែរំលោះសុទ្ធ100%អ្វីដែលសំខាន់នោះណាអ្វីដែលសំខាន់ខ្ញុំចង់បញ្ជាក់ជូនពុកម៉ែបងប្អូនគាត់ក៏សួរព័ត៌មានគាត់តាមដានចូលតាំងពីខែ1គាត់តាមដានឃ្លាំង57 37បាទតាំងពីខែ1រហូតដល់ខែនេះខែឆ្នាំខែ4បាទចិត្តមួយឆ្នាំបងប្អូនចិត្តមួយឆ្នាំដោយសារគាត់ឃើញការផ្សព្វផ្សាយវាស្រួលពេកវាមើលទៅវាតំណងពេកវាអស្ចារ្យពេកណាវាខុសគេទៀតអញ្ចឹងគាត់សង្ស័យអញ្ចឹងអ្នកភូមិដូចខ្ញុំសារចេញវីដេអូខ្ញុំអត់ដែរចេញវីដេអូអតិថិជនទេដោយសារតែគាត់ចង់និយាយចង់និយាយគាត់ស្ទះទ្រូងគាត់តឹងទ្រូងមកគាត់ដោយសារតែពាក្យអាចារ្យមរាមថាឃ្លាំង57 37បានតែផ្សព្វផ្សាយទេបោកប្រាស់ទេតាពិតជួយអត់បានទេណែទេដល់ពេលគាត់មកដាក់ពាក្យសិក្សាជាប់មែនតើដូចពីរគ្រឿងនេះចឹងពីរគ្រឿងនេះបានបងស្រីនៅសៀមរាបបាទក៏គាត់យល់យន្តទៅគាត់ចេញវីដេអូបាទយើងអត់មានគម្រោងថាត្រូវបានសភាគាត់គាត់និយាយដល់ខ្លួនឯងយើងក៏ថតជាកាមេរ៉ាធម្មតាមានដាក់ម៉ៃអញ្ចេះអីដើម្បីស្រូបសលេងច្បាស់ពាក្យណាបាទច្បាស់ពិតប្រកបអីទេគាត់ថាយើងសុំថតគាត់ហ្មងតែសុំអនុញ្ញាតពីគាត់អញ្ចឹងគាត់បានដាក់ពាក្យពេលដែលគាត់ចេញវីដេអូហើយគាត់ដាក់ពាក្យពីនេះគឺជាប់សិក្សាតែមួយថ្ងៃបងប្អូនបាទពួកគាត់មុខរបរគាត់រត់តាក់ស៊ីបាទគាត់ដឹកភ្ញៀវរាយរត់តាក់ស៊ីចំណូលគាត់មានពិតប្រកបណាហើយទីលំនៅគាត់នៅផ្ទះជួលមួយគ្រឿងនេះនៅផ្ទះជួលគ្រឿងនេះនៅផ្ទះខ្លួនឯងហើយសិក្សាបានទាំងអស់ឲ្យតែបងប្អូនមានចំណូលពិតប្រកបឃើញអត់អ្នករត់តាក់ស៊ីបាទគាត់រត់តាក់ស៊ីតាមបេនបាទពីខេត្តមកពេញពីពេញទៅខេត្តគាត់រត់ដឹកតាមបេនគាត់ដឹកអីវ៉ាន់ដឹកអីចឹងទៅឃើញទេអញ្ចឹងអតិថិជននេះពីមុនក៏រត់300ឲ្យ300តែគេកែក្រាស់ប៉ុន្តែក៏លក់ឲ្យដៃគូគាត់ទេគាត់សិក្សារំលួននេះគឺគាត់មានន័យថាថែមលុយក៏បានមិនថែមលុយក៏បានតែពីគ្រឿងនេះគឺខ្ញុំជួយឲ្យរំលោះសុទ្ធ100%មកទុកលុយរកស៊ីទៅបើគាត់លទ្ធភាពគាត់បងប្រចាំខែទៅរួចគ្រឿងនេះគាត់រត់ Highlander បាទសិនដាក់ក្រាស់ដែរណាសិនដាក់ក្រាស់។